មានអ្នកណាខ្លះដែលញៀនគុយដូចខ្ញុំនេះញៀនគុយអ្នកខ្លះអាចនឹងពិបាករកទិញប៉ុន្តែបើញៀនគុយខ្ញុំនេះបេះតែនៅដើមក្រោយផ្ទះទេបងប្អូន ញៀនដងក ថ្ងៃនេះខ្ញុំមកពីចការតាំងពីម៉ោង2បងប្អូនដោយសារតែទូរស័ព្ទអស់ថ្មដោយសារខ្ញុំអត់យក power bank ទៅហើយខ្ញុំមកទី2នេះខ្ញុំមក unboxing ជើងកាមេរ៉ាថ្មីរបស់ខ្ញុំអីចឹងណាហើយរួមខ្ញុំនេះចូលចិត្តបំផ្លាញលុយណាបងប្អូនជើងកាមេរ៉ាចាស់មានដល់13ប៉ុន្តែខូចអស់មួយអានេះខ្ញុំចាំចំណាំដៅយកថតតាមព្រៃតាមអីចឹងណាហើយអាមួយនេះខ្ញុំដាក់ថតទៅនៅលើផ្ទះទេដល់ពេលអញ្ចឹងទៅវាខ្ជិលយកចុះចុះឡើងហើយវារៀងពិបាកដែរអញ្ចឹងខ្ញុំក៏ទិញថ្មីមួយទៀតមកនិយាយទៅគ្មានរកលុយបានមកកាំសេនពីការថតវីដេអូហ្នឹងទេប៉ុន្តែចូលចិត្តយកលុយមកបំផ្លាញគ្រាន់តែជើងកាមេរ៉ានឹងឡើង5តាវែងតាខ្លីអពាក់កកហើយថ្ងៃនេះក៏ធ្វើតេស្តយកជើងកាមេរ៉ាថតអីអញ្ចឹងដែរខ្ញុំទៅបេះគុយហើយមុនបេះគុយហ្នឹងខ្ញុំត្រូវការលាបលេការពីក្តៅថ្ងៃក្លិនព្រោះអីខែនេះគឺក្តៅខ្លាំងមែនតើលេការពីកម្ដៅថ្ងៃ Shiny Skin នេះជាផលិតផលស្តង់ដារពីប្រទេសកូរ៉េមានកម្រិតការពារកម្ដៅថ្ងៃបានគួរល្អកុំឲ្យមុខយើងហ្នឹងឡើងជាំឡើងអាចរុយហើយមួយទៀតហ្នឹងគឺធ្វើឲ្យមុខរបស់យើងមានសំណើមហើយជួយឲ្យមុខរបស់យើងភ្លឺថ្លាបានមួយកម្រិតដែរបងប្អូនហើយសំខាន់អត់បតិបតាឥឡូវយើងលាបអីហើយយើងធ្វើការទៅតេស្តដងកាមេរ៉ារបស់យើងដែលធ្វើការបេះគុយដោយសារអីខ្ញុំឃ្លានគុយទៀតហើយបងប្អូនហើយគុយលើកនេះគឺទុំច្រើនបងប្អូនហើយនិយាយទៅគឺទុំច្រើនប៉ុន្តែដើមនេះគឺវាទៀបទៀបដែរប៉ុន្តែក្រងស្ដាច់អង្ក្រងហើយបងប្អូនហើយពិបាកបេះមែនតើដោយសារតែវាធ្លាក់មកខាងខាងហើយអាយើងផុតដៃយើងបេះអត់ដល់ហើយពេលយើងឡើងទៅក៏យើងបេះអត់បានដែរដោយសារវាធ្លាក់មកក្រោមហើយនិយាយទៅក្រងខំខ្ញុំឡើងសោះសាច់ហ្មងបងប្អូនគឺក្រងខ្លះច្រើនមែនតើវាគុំខ្ញុំហ្មងគុំដាក់ខែហ្មងបងប្អូនចាំមើលបងប្អូនខ្ញុំទិញថ្នាំបាញ់មុខបាញ់វាខ្ទេចខ្ទុកហ្មងចាំមើលហើយនេះអាដងកាមេរ៉ាមួយទៀតដែលខ្ញុំទិញមកជាមួយគ្នាហ្នឹងអាហ្នឹងគឺពាក់កកសម្រាប់ថតពេលអញ្ចឹងបងប្អូនពេលដែលយើងបេះទៅគឺយើងអត់មានដៃណាទៅកាន់កាមេរ៉ាថតអីអញ្ចឹងយើងដាក់ពាក់វាក្នុងកកអញ្ចឹងទៅពេលយើងធ្វើការងារអីមួយយើងអាចថតបានសកម្មភាពនឹងអញ្ចឹងណាបងប្អូនហើយទៅបេះបានមួយផ្លែមួយផ្លែបងប្អូនហើយក្រងខំឡើងពេញណាពេញណីហ្មងនេះឡើងសោះលើអាវខ្ញុំនឹងហ្មងហើយបងប្អូនមុខខ្ញុំឥឡូវរៀងប្រឹសប្រឹសជាងមុនហើយរៀងដោយសារខ្ញុំប្រើផលិតផលរៀងត្រូវឡើយតែយកលុយទិញផលិតផលប្រើលើមុខឥឡូវអស់លេលាបជាងពីអាទិត្យអីឈប់លាបលេវិញហើយបងប្អូនដោយសារអីអស់លុយលាបលេវល់ទៅទិញយកមកប្រើលើមុខអស់អីលាបខ្លួនក្រោយពីមុនបងប្អូនខ្ញុំអត់ដែរខ្វល់ខ្វល់ជាមួយនឹងការធ្វើខ្លួនថែសម្រស់អីមិនទេ អូយក្រងនេះវាមិនដឹងថាគុំខ្ញុំពីថ្ងៃណាទេចាំមើលតែលើកក្រោយខ្ញុំយកឆ្នាំបាញ់មូសខ្ញុំបាញ់វាឲ្យអេរអេរលុយនេះអូយមើលតានេះគាត់ចង់ស៊ីគុយម្ដងម្ដងណាអូយចង់កាហាយភ្នែកខ្ញុំក្រហមអស់ហើយនេះខ្ញុំសង្ស័យតាទេរ៉ាខ្ទេចក្រេះមុខខ្ញុំអូយបើវាខំរត់តែភ្នែកចឹងដល់ពេលខ្ញុំមានអាកាហាយតែភ្នែកនេះអូយទីគាត់ភ្នែកសាគុយទៅអូយតានេះមកក្រហមពេញនឹងអាមុខទុំប្រេះប្រេះប្រេះមកវិញហ្នឹង ពីមុនខ្ញុំគិតថាសម្រាប់វាអត់សំខាន់ទេសំខាន់លើអត្តចរិតនិងចិត្តខាងក្នុងរបស់យើងដែលស្អាតស្អំអញ្ចឹងណាប៉ុន្តែបងប្អូនខ្ញុំសង្កេតឃើញថាមនុស្សដែលស្អាតទៅដល់ណាក៏គេចង់រាប់ដែរទីមួយមនុស្សដែលស្អាតសម័យលើទៅដល់ណាក៏គេមើលដែររូបរាងខាងក្រៅគឺជាចម្បងយើងអត់ស្អាតណាគេអត់ចង់ដើរចិត្តយើងទេមុខគេមិនចង់មើលផងបងប្អូននិយាយរកគេគេមិនចង់និយាយរកយើងផងខ្ញុំធ្លាប់ហើយសូម្បីតែឱកាសការងារគេចង់លើគ្នាដែរបងប្អូនបើយើងមានចំណេះដឹងជំនាញដូចគ្នាប៉ុន្តែយើងអត់ស្អាតទេគឺយើងចាញ់អ្នកស្អាតហើយអ្នកដែលស្អាតគឺមានឱកាសនៅឈរនៅលេខ1តែម្ដងសម្រាប់បងប្អូននៅពេលដែលបានគួយបងប្អូនយកធ្វើអីសម្រាប់ខ្ញុំគឺខ្ញុំយកមកក្លុកចូលចិត្តក្លុកក្លុកគឺឆ្ងាញ់បំផុត ញៀនដងកអេជូរ លទ្ធផលឃ្លានគុយបងប្អូនឥឡូវនេះគឺចេញមកហើយនេះគឺជាស្នាដៃរបស់អង្ក្រងគឺទឹកនោមវានឹងតែម្ដងចាស្លោកមុខខ្ញុំអស់ដោយសារតែពេលខ្ញុំក្រងខំខ្ញុំអត់បានលុបមុខចេញលាងមុខសម្អាតមុខអីអញ្ចឹងណាឥឡូវចេញលទ្ធផលឡាចា4 5កន្លែងអញ្ចឹងមកថាកុំចេះតែហ៊ានមួយក្រងបងប្អូន